ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានមួយចែកតកតងទៅនឹងល្បីទៀតហើយម្ចាស់មីលពៅបាត់ដំបងរកឃើញរូបមន្តផលិតស្រាម្នាស់ដោយជោគជ័យអាចពិសាបានដោយមិនប៉ះពាល់ដល់សុខភាពថែមទាំងគ្មានសារធាតុគីមីមហាជនមួយចំនួនធំពិតជាបានជ្រាបរួចមកហើយមើលទៅការពីកន្លងផុតទៅថ្មីថ្មីនេះគឺកូនខ្មែរមួយរូបដែលមានឈ្មោះគឹមវ៉ាងបានបញ្ចប់ការសិក្សាលើជំនាញវិទ្យាសាស្ត្រចំណីអាហារពីសាកលវិទ្យាល័យបាត់ដំបងកាលពីឆ្នាំ2017កន្លងទៅនេះព្រមទាំងបានសម្រេចគោលដៅដោយផលិតសរសៃមីចេញពីផ្លែល្ពៅដោយមានពណ៌ក្លិននិងរសជាតិដូចផ្លែល្ពៅបន្ទាប់មកចំណាយពេលពិសោធន៍អស់រយៈពេល7ឆ្នាំមកទល់ពេលនេះមីល្ពៅរបស់យុវជននេះទទួលបានការគាំទ្រយ៉ាងហោហែពីបងប្អូនប្រជាពលរដ្ឋចំណែកនៅក្នុងថ្ងៃនេះនាថ្ងៃទី12ខែមិថុនាឆ្នាំ2019អ្នកប្រើប្រាស់ក្នុង Facebook មួយចំនួនធំបានមានការភ្ញាក់ផ្អើលសារជាថ្មីក្រោយពីយុវជនរូបនេះរកឃើញវិធីផលិតស្រាចេញពីផ្លែម្នាស់បានដោយជោគជ័យគឹមវ៉ាងក៏បានបញ្ជាក់បន្ថែមទៀតថាការពិសោធន៍លើស្រាម្នាស់ទទួលបានជោគជ័យវត្ថុធាតុដើមជាផ្លែម្នាស់ទិញមកពីស្រុកម៉ៅឫស្សីខេត្តបាត់ដំបងជាប្រភេទស្រាវ៉ាញបាត់ដំបងផាញ់ Nepal Wine អាចពិសាបានដោយមិនប៉ះពាល់ដល់សុខភាពគ្មានសារធាតុគីមីចានេះគឺជាផេករបស់មីលពៅខ្មែរបាត់ដំបងដែលបានបង្ហោះចានៅក្នុងបណ្ដាញសង្គមចា Facebook ផងដែរគឺភ្ជាប់ជាមួយនឹងរូបភាពចាស្រាលពៅដែលគាត់បានធ្វើពិសោធន៍ហើយស្រាប្រភេទនេះគឺជាប្រភេទស្រាដែលមានរសជាតិវ៉ាញហើយបាត់ដំបង Nepal Wineបានផងដែរចាអាចពិសាមិនប៉ះពាល់ដល់សុខភាពហើយគ្មានសារធាតុគីមីទៀតពិតជាល្អមែនទែនដែលគាត់បានសិក្សានិងស្រាវជ្រាវហើយអាចកែច្នៃប្រឌិតចាស់ទាំងផ្លែល្ពៅហើយនិងផ្លែម្នាស់ទៅជាមីហើយផ្លែម្នាស់វិញគឺទៅជាស្រាហើយក្នុងនោះផងដែរចាគាត់ក៏បានជួយដល់កុមារដែលអត់ចាមិនសូវជាសម្បូរធនធានហ្នឹងគឺជួយចាឧបត្ថម្ភមីទឹកអីនឹងគឺលក្ខណៈសប្បុរសធម៌ជួយដល់ក្មេងៗផងដែរហើយនេះគឺជាជោគជ័យមួយមែនទែនដែលគាត់ចេះកែច្នៃផលិតផលក្នុងស្រុកយើងអាចចាធ្វើជាសរសៃមីអីនឹងព្រោះយើងដឹងស្រាប់ហើយថាពេលខ្លះកសិករគាត់ខំដាំហើយប៉ុន្តែរកទីផ្សារអត់បានទេតែបើសិនជាគាត់ចេះមានគំនិតច្នៃប្រឌិតបែបនេះអញ្ចឹងប្រជាពលរដ្ឋគឺលែងភ័យព្រួយនឹងការទទួលផលរបស់គាត់ដែលទទួលបានកម្រៃទាបហើយពួកពេលខ្លះឈ្មោះដែរមួយចំនួននៅពេលដែលឃើញទិន្នផលច្រើនគឺតែងតែបន្ទាបចាស់ទំនិញរបស់គាត់តែបើសិនជាខ្មែរយើងភាគច្រើនតែងតែមានគំនិតចាស់ច្នៃប្រឌិតយកផ្លែឈើដែលដាំដុះកសិផលចាស់ផ្លែផលានុផលដែលដុះចេញមកយកមកច្នៃប្រឌិតនោះគឺពិតជាល្អមែនទែនអ្នកតងតំណឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិយមិត្តតែងតែនិយមគាំទ្រនៅលើ FB Daily News របស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅ play ហើយតើអ្នកកានោះសូមជួយចុច Like Share និង Subscribe លើ Channel របស់អ្នកខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតមានពាក្យពីសម្ដីទាំងឡាយសម្រាប់នោះក៏សំខាន់តែអ្វីទៅទុកជំនួនផងដែរចាសសូមអរគុណក៏សូមជម្រាបលា